អតុសរិកជនមកមើលករណី COVID-19 នៅភ្នំពេញក៏មានការចាប់អារម្មណ៍ដែរឃើញថាតារាចម្រៀងអាយ៉ៃជើងចាស់និងតារាកំ្លែងបាទរួមជាមួយនឹងកូនប្រុសរបស់គាត់នឹងក៏ជាតារាចម្រៀងដែរហើយតារាចម្រៀងអាយ៉ៃជើងចាស់និងកំ្លែងនេះគឺអ្នកមីងណយសំណាងបាទដែលបងប្អូនទស្សនិកជនប្រកាសជាស្គាល់គាត់ហើយតារាកំ្លែងជើងចាស់និងកូនប្រុសរបស់គាត់គឺលោកវណ្ណសាបានឆ្លងនៅជំងឺ COVID-19 ហើយអាការៈនៅពេលនេះអាការៈឆ្លងរបស់អ្នកមីងណយសំណាងនោះដោយសារតែគាត់នឹងមានជំងឺប្រចាំកាយផងដែរអញ្ចឹងទេនៅពេលដែលជំងឺ COVID ចូលទៅដល់ខ្លួនរបស់គាត់នឹងធ្វើឲ្យគាត់នឹងមានអាការៈហាក់ដូចជាមានសភាពធ្ងន់ធ្ងរនៅពេលនេះបាទទស្សនិកជនអ្នកស្រីណយសំណាងបាទដែលទស្សនិកជនខ្មែរចំនួនដើមស្គាល់ថាជាអតីតទូអាចលខោនិយាយដល់លបីប្រចាំវត្ថុជាតិចំនួនទសវត្សឆ្នាំ1980នឹងជាតារាចម្រៀងអាយ៉ៃស្ត្រីជើងចាស់និងជាតារាកំ្លែងផងនោះព្រមជាមួយតារាចម្រៀងវណ្ណសៈដែលជាកូនប្រុសបានឆ្លងជំងឺ COVID-19 នេះបើតាមលោកណយសុវណ្ណារាដែលជាចៅប្រុសរបស់លោកយាយណយសំណាងបានបញ្ជាក់ប្រាប់នៅពេលមុននេះបន្តិចបាទលោកយាយណយលោកណយសុវណ្ណារាដែលជាចៅប្រុសរបស់លោកយាយណយសំណាងបានឲ្យដឹងនៅរសៀលថ្ងៃទី14ខែឧសភាឆ្នាំ2021ថាលោកយាយសំណាងនិងលោកវណ្ណសាបានធ្វើតេស្តវិជ្ជមាន COVID-19 ហើយការធ្វើតេស្តនេះគឺបន្ទាប់ពីពួកគាត់ទាំងពីរនឹងមានការសង្ស័យក៏បានទៅធ្វើតេស្តនិងចេញលទ្ធផលនៅថ្ងៃនេះតែម្ដងប្រភពបានបន្តថាការទៅធ្វើតេស្តនេះបន្ទាប់ពីតារាកំ្លែងលោកយាយណយសំណាងនិងតារាចម្រៀងវណ្ណសាដែលជាកូនប្រុសមានអាការៈមិនអាចស្រង់ខ្លួនរយៈពេល2ថ្ងៃមកហើយបាទបានថាអាការៈហ្នឹងគឺថាដឹងខ្លួនអីទេនៅពេលដែលយើងមានអាការៈមានជំងឺនឹងចូលថាខ្លួនហ្នឹងយើងមិនអាចស្រូបយកបានទេទើបសម្រាប់ទៅធ្វើតេស្តនៅថ្ងៃទី14ខែឧសភានេះនឹងចេញលទ្ធផលមកវិជ្ជមានទាំងពីរអ្នកតែម្ដងមិនចឹងមិនដឹងថាគាត់នឹងឆ្លងប្រហែលថ្ងៃមកហើយដែរបាទខណៈបច្ចុប្បន្នត្រូវបានក្រុមគ្រូពេទ្យបញ្ជូនទៅព្យាបាលនៅមជ្ឈមណ្ឌលដឺព្រីមៀសែនសុខទស្សនិកជនយ៉ាងណាមិញចំពោះសមាជិកគ្រួសារផ្សេងទៀតបច្ចុប្បន្នកំពុងធ្វើចតាលិស័កនៅផ្ទះហើយប្រហែលរយៈពេល2ថ្ងៃទៀតទើបក្រុមគ្រូពេទ្យទៅយកសម្ណាក់អញ្ចឹងក្រុមគ្រួសារបងប្អូនកូនចៅរបស់គាត់ដែលនៅជាមួយគាត់ហ្នឹងគឺថានៅរយៈពេល2ថ្ងៃទៀតបានក្រុមគ្រូពេទ្យទៅយកសម្ណាក់បាទនេះតាមការបញ្ជាក់គួរជម្រាបថាលោកស្រីណយសំណាងគឺជាតារាជើងចាស់មួយរូបរបស់កម្ពុជាដែលមានទេពកោសល្យសិល្បៈជាច្រើនផ្នែកល្ខោននិយាយចម្រៀងអាយ៉ៃសម្ដែងនិងតារាកំ្លែងមហាជនខ្មែរដែលបានទទួលដំណឹងថាលោកស្រីមានជំងឺឆ្លង COVID-19 ហាក់សម្ដែងការព្រួយបារម្ភផងដែរត្បិតលោកស្រីត្រូវបានគេដឹងថាមានជំងឺប្រចាំកាយច្រើនឆ្នាំមកហើយគណៈទស្សនិកជនមួយចំនួនទៀតបានជូនពរតារាចម្រៀងជើងចាស់រូបនេះឆាប់ជាសះស្បើយពីជំងឺកាចសាហាវ COVID ឆាប់ឆាប់ផងដែរបាទនេះរូបភាពដែលបងប្អូនឃើញមានអ្នកជំងឺនៅជាមួយគាត់នឹងគឺថានៅបន្ទប់ជាមួយគ្នាគឺមានកូវីដដែរអញ្ចឹងគាត់ទៅស៊ូនោមសុខទុក្ខរបស់លោកយាយនេះគឺថាមានពេលដែលគាត់ដាក់អុកស៊ីហ្សែននឹងគឺថាមានសភាពហាក់ដូចជាពិបាកនៅក្នុងការដកដង្ហើមមែនទែនបើយើងមើលរូបភាពអញ្ចឹងទេពីកម្មវិធីក៏សូមជូនពរបាទក៏ដូចជាបួងសួងសូមឲ្យលោកយាយណយសំណាងរួមទាំងកូនប្រុសរបស់គាត់នឹងឆាប់ជាពីជំងឺ COVID-19 ឆាប់ឆាប់ផងដែរបាទ